បាទសួស្តីទាំងអស់គ្នាអញ្ចឹងយើងមកដល់វីដេអូទី4នៃការបង្កើត form លក់គេថា form វិក័យប័ត្រដូចយើងបានឃើញក្នុងនេះអញ្ចឹងធម្មតានៅវីដេអូទីមុនគឺយើងបានត្រឹមតែបង្កើតការគណនាមកដល់វគ្គនេះយើងចង់បង្កើតដើម្បីបើកមើល report ទម្រង់បែបនេះគឺលោកគ្រូចង់ឲ្យអ្នកនរគ្នាចេះរៀបចំធ្វើជារបាយការណ៍ដើម្បីបោះពុម្ពចេញចឹងរបាយការណ៍របស់ពុម្ពចេញយើងត្រូវការបង្កើត report នឹងឯងចឹងនៅក្នុង Microsoft Access ក៏ដូចជា software ផ្សេងៗទៀតក៏ដូចជាដែរយើងត្រូវតែមាន input យើងត្រូវ process output។ Output សំដៅទៅការរៀបចំធ្វើជារបាយការណ៍ដើម្បីបោះពុម្ពចេញនឹងឯងចឹងនៅក្នុងកម្មវិធី Access គឺយើងប្រើ object មួយឈ្មោះថា report។ ចឹង report វាមានលក្ខណៈពិសេសល្អត្រង់ថាយើង form ពីខ្លះរៀបអត់ស្អាតដូចក្នុង report ដូចជាបង្កើតតារាងឬក៏បង្កើតជាលេខរៀងទៅសេ program បានដូច form ប៉ុន្តែលក្ខណៈពិសេសរបស់ report មានពិសេសភាសាជាច្រើនខ្ញុំឧទាហរណ៍មួយសាមញ្ញបំផុតនេះយើងលក់ទំនិញ3មុខយើង preview ទៅឃើញ3មុខដោយឡែកយើងចង់ថែមមួយមុខទៀតយើងមានដូច hard disk មួយទេបងអូនដាក់អញ្ចឹងទៅតម្លៃមកហើយយើង preview ទៅនេះវាចេញមកឃើញ4ទេវាល្អអញ្ចឹងនេះ4អញ្ចឹងអញ្ចឹងតាមដាំដោយលេខរៀងចេះចង់មកមុខទៀតមកនេះហើយមុខ invoice ផ្សេងនេះក៏ចឹងដែរបងអូនបញ្ចូលស្អីរភូ mouse អញ្ចឹងទៅវា preview ទៅឃើញនេះរភូ mouse តោះអញ្ចឹងវាមានលេខរៀងហើយវាមានលក្ខណៈបង្កើតជាតារាងបង្កើតអីបានស្អាតស្អាតមែនទែនអញ្ចឹងកុំឲ្យខាត់ពេលខ្ញុំសូមនាំអ្នកទាំងអស់គ្នាឲ្យមករៀនពីការបង្កើត report នៅក្នុង Microsoft Access។ អញ្ចឹងអ្វីជាការបង្កើត report គឺយើងដឹងស្រាប់ហើយទាំងអស់គ្នាគឺយើងត្រូវការមើលព័ត៌មាននេះវាត្រូវដឹងថាតើព័ត៌មានទាំងអស់ហ្នឹងយកចេញមកពី table នៅខ្លះ ពីព្រោះនៅក្នុងការ design របស់យើងយើងដឹងហើយថាទម្រង់ការងារមួយវាអាច design តាមទស្សនបទវាមាន table ជាច្រើនដែលតាក់ទងគ្នានៅក្នុងហ្នឹងមាន normalization វិភាគទិន្នន័យវាយ៉ាងម៉េចយ៉ាងម៉េចគឺនៅក្នុងការវិភាគទិន្នន័យរបស់យើងឥឡូវនេះយើងវគ្គមុនយើងបានបង្ហាញពី schema របស់វាអញ្ចឹងគ្រូសូមបង្ហាញ schema វានេះដើម្បីបង្កើត invoice នឹងបានគឺគុំរៀងមើល invoice នេះបានវាមាន table ចូលរួមជាច្រើននៅក្នុងហ្នឹងមាន invoice មានថ្ងៃ invoice ថ្ងៃអតិថិជនបុគ្គលិកនេះបុគ្គលិកគឺ seller នឹងឯងហើយយើងបានបង្កើតអស់ហើយទម្រង់ហ្នឹងអញ្ចឹងឈ្មោះទំនិញតម្លៃទំនិញវាចេញមកក្នុង combine អញ្ចឹង form មួយនេះបានបង្កើតដោយការចូលរួម4 table ចូលរួមគ្នាទាំងអស់ហ្នឹងអញ្ចឹងយើងត្រូវការបង្កើត combine ចូលគ្នាទាំងអស់ហ្នឹងអញ្ចឹង report គួរតែយើងបើកុំឲ្យខាតយើងគួរតែបង្កើត view មួយទៅដើម្បីជាប្រយោជន៍ហើយ view ហ្នឹងអ្នកនរនេះធ្លាប់បង្កើតអស់ហើយគូគ្រូបរៀននឹងពីម៉ោងមុនគឺយើង combine table ហ្នឹងប្រភពហ្នឹងយកទៅប្រើប្រាស់ទុកឲ្យយើងប្រើប្រាស់នៅពេលណាមួយផ្សេងទៀតយើងមិនចាំបាច់ទៅសេកូដជាច្រើនទៀតដដែលដដែលហើយយើងយកទៅប្រើប្រភពដដែលយើងសរសេរកូដច្រើនអញ្ចឹងពេលនេះយើងត្រូវបង្កើត view ម្ដងទៀតដើម្បីយកកូដដែលច្រើនហ្នឹងដាក់ជាឈ្មោះមួយហើយយើងហៅឈ្មោះនឹងមកប្រើវិញអញ្ចឹងខ្ញុំបង្កើត view គ្រូចាត់តាមបង្កើត view មួយនៅក្នុង Oracle នេះដោយសារយើងសូមចាប់ផ្ដើមបង្កើតអញ្ចឹងនេះយើងចង់ធ្វើម៉េចចុច button preview ឲ្យបើកមួយ report បែបនេះណាអញ្ចឹងលោកគ្រូសូមចូលនៅក្នុងនេះអញ្ចឹង OK password ចាំតិចបាទអញ្ចឹងនេះជា table អញ្ចឹង view មានហើយអញ្ចឹងតែលោកគ្រូសុំសរសេរម្ដងទៀតលោកគ្រូសុំលុបចោលអញ្ចឹង project នេះគ្រូលុបចោលថ្មីតែម្ដងគឺឲ្យអ្នកនេះយល់ពីការសរសេរពីការ view ម្ដងទៀតឲ្យយើងយល់អញ្ចឹងកាលណាយើងលុបចេញទម្រង់នេះច្បាស់ជា error ហើយ view ទៅច្បាស់ជាអត់វាបាត់ហើយណាអញ្ចឹងយើងមួយតែស្ដែងអញ្ចឹងយើងចាំមើលបង្កើត view ដែលមានដាក់ឈ្មោះដដែលដូចគ្នាយើងបង្កើត view មួយឈ្មោះ view invoice ទៅណាអញ្ចឹងយើងចុចលើនេះមកយើងចុចលើ create អញ្ចឹងយើងចាក់ស្ដែងលោកគ្រូបញ្យល់ចាក់តាមបញ្យល់ថានេះ view form ទម្រង់ហ្នឹងត្រូវបានមកពី table 4ហ្នឹងអញ្ចឹងបងអូនត្រូវយក table invoice អូសុំទោស client link ជាមួយនឹង invoice ដែលព័ត៌មានហ្នឹងមាន Invoice number, invoice date យ៉ាងហើយយើងទាញយក address នៅក្នុង table customer client នេះហើយខាងក្រោមយើងយក table invoice detail ដែលមាន product ចំនួនតម្លៃហើយយើងគណនាដោយសារនេះចំនួននេះឈ្មោះនេះយើងទាញមកពី table product គាត់អញ្ចឹងយើងត្រូវបង្កើត4 table ចូលគ្នាអញ្ចឹងអ្នកនរគ្នាសរសេរយើងសរសេរ select អ្នកនរគ្នាយើងអត់ទាន់បង្កើតបញ្ជូលយើងសរសេរ select ស្អែកដើម្បីឲ្យដឹងថា code នេះយ៉ាងម៉េច from client អ្នកនរគ្នា client គឺយើងមើល table យើងគឺ client មាន s យើងឲ្យឈ្មោះជា c បាទណាហើយយើងអីគេទេអូនហើយ inner join ឲ្យចាំរសេរតចាំបាទ inner join គឺ table នឹង invoice ជាអក្សរ i ណាហើយ on column អីគេ c. បាទ client no ចឹងយើងដាក់នេះដាក់ as ក៏បានដែរណា as មើល as មក as i dot on អីគេអូន c dot client no វាព្រោះ table នោះវាតាក់ទងតាមរយៈ client no client no នេះអញ្ចឹងបងអូនទៅសេមក client no underscore no ជួយមើលមើលគឺ invoice នេះ client underscore no on column គឺ table i dot invoice no underscore no ហើយទាញ data សាកសិន c invoice i dot invoice no ក្បៀស invoice i dot invoice date underscore date នេះបងអូនមើល data នេះ invoice នេះ table invoice អូនអូនមើលទៅឃើញហើយណា invoice underscore date នេះអញ្ចឹងយើងរៀនមើលក្បៀសមួយទៀតគឺយើងចង់បានអីគេទៀតណាយើងចង់បានមើលមើល report នឹងសិន invoice date seller គឺបុគ្គលិកនឹងឯងគឺបុគ្គលិក client no បុគ្គលិកអញ្ចឹងយើងយកពីណាមុនក្រោយក៏បានបងបងអូនយកដាក់ invoice យើងដាក់ថា c dot client underscore no ក្បៀស c dot client name នេះ client name យើងមើល client name គេហើយយើងទាញយកនៅក្នុងហ្នឹងមានអីទៀតមាន seller គឺតាក់តងនឹងអញ្ចឹងយើងមើល table 2សិនយើងសាកសិនប៉ុណ្្នឹងសិនបញ្យូមើលមើលដើរអញ្ចឹង compile error គឺគេ not end អញ្ចឹង on គឺបញ្ចប់ដោយ small n នៅក្នុង Oracle មិនប្រើ as ទេណាណាអញ្ចឹងវាឲ្យយើងដាក់អីគេ not table not view គឺ client invoice មាន s invoice មាន s នេះវាប្រាប់ថា line ទីប្រមាណនេះវាចេញមកអញ្ចឹងអញ្ចឹងយើង yes វាអត់ឃើញទៀតគឺ from invoice i on client no i dot អូនេះគឺយើងដាក់ i dot client underscore no នេះមកណាចឹងខ្ញុំ clear ម្ដងទៀតខ្ញុំ run ម្ដងទៀតអញ្ចឹងខ្ញុំឃើញ data នឹងមួយហើយប៉ុន្តែយើងចង់បាននេះគេទៀតយើងចង់បានយក employee អញ្ចឹងយើងយកឲ្យទៀតយើងមើលនេះគឺយើងយកបុគ្គលិកអាចថាជា i dot employee i dot employee id ជា seller ហើយយើងចង់យកឈ្មោះបុគ្គលិកទៀតចឹងឈ្មោះបុគ្គលិកវានៅក្នុង table គេយើងចង់បានឈ្មោះបុគ្គលិកនេះយើងចង់បានឈ្មោះបុគ្គលិកនេះ employee ណា invoice ទៀត invoice status យើងដាក់ invoice status ដាក់ឲ្យហ្មងណា employee ID invoice status សុំដាក់បន្ទាត់ក្រោម i dot invoice status invoice date invoice status មួយទៀត i dot invoice memo ហើយយើងត្រាំសិនមើលវាមកទៀតមែនទេនេះមកចេះ OK ប៉ុន្តែយើងចង់បានគេទៀតមកយើងចង់បានយកចំនួនអញ្ចឹងយើងយកបុគ្គលិកយើងស្គាល់ ID នេះណាសូម run អនទៀតនេះបុគ្គលិកមាន ID យើងចង់បានឈ្មោះបុគ្គលិកបងត្រូវ join table មួយណា table បុគ្គលិកនេះtable បុគ្គលិកនេះនេះនេះ join អូអានេះអត់យកបុគ្គលិកអញ្ចឹង join មួយ table បុគ្គលិកនេះសូមបញ្ជាក់យើងមាន table បុគ្គលិកមួយទៀតគឺនេះ invoice មួយបុគ្គលិកអញ្ចឹង invoice ជាមួយនឹងបុគ្គលិកទៀតអញ្ចឹងយើងត្រូវគេសរសេរមកអញ្ចឹងយើងនេះយើង inner join តទៀត inner join table invoice inner join ជាមួយ table ជាមួយ table employee ណាហ្នឹងហើយ employee employee មាន s employee មាន s ទេ s ជា e on e dot employee id ស្មើនឹង i dot employee id នេះមើល table យើងនេះនេះលីងមកនេះណាព្រួយគ្នាហើយយើងតទៅទៀតយើងដាក់លេខមកយើងជួយនេះហើយយើងដាក់គេហើយយើងដាក់ comma ដាក់ថា employee ហើយយើងដាក់ថា e dot employee name ហើយយើង as seller យើងដាក់ឈ្មោះទី seller មកនៅក្នុងហ្នឹងយើងឲ្យទៅជា seller អញ្ចឹង run មួយទៅ clear សិននេះអញ្ចឹង employee ជា seller ID ហ្នឹងជា employee អញ្ចឹងយើងយកទៅប្រើលើ invoice នេះយើងប្រើត្រង់នេះមានន័យថាខ្ញុំចង់ប្រើឡើយនេះនេះអូនឡើយនេះនេះ seller នេះ OK seller នេះណាហើយ setter នេះអញ្ចឹងយើងបានព័ត៌មានប៉ុណ្នេះលើហើយយើងនៅខ្វះតែ product name quantity price និង amount គឺកណនាអញ្ចឹងយើងទៅសេលើនេះមកយើងត្រូវដាក់ឡើយនេះបងត្រូវ join មួយទៀត table invoice detail inner join យើង enter ទៀត inner join ទៀត inner join table invoice detail មើលinvoice ហ្នឹង invoice detail inner join invoice detail invoice detail invoice detail មាន s ហើយ on នៃមើល invoice មួយ detail ហើយលើ table invoice យើងគឺ i dot invoice no i dot មិនចេះអូជាន់ពីរដងជាន់ពីរដងសំទោសជាន់ពីរដងវានៅជាន់ table invoice detail ដាក់ឈ្មោះវាជា IVD ហើយបានជាន់ពី table ហើយយើងឃើញប៉ុណ្ណឹងបានយើង comma មួយយើងចង់បង្ហាញគេ។ ដាក់ថាយកចេញមកពី table product នេះយក product ID នេះនេះ product ID ណា product ID នឹង product នៅនេះចូលរួមគ្នាយក product ID នេះហើយចំនួននិង price។ អញ្ចឹងយើងយកបន្តទៀតគឺយើងយក IVD dot នេះ product ID product no វា IVD invoice detail dot quantity វា IVD dot price dot price ហើយគុណទៅប៉ុន្តែយើងមើលសិនណាវាមើលទៅនេះណាវាគុណនេះវាឃើញហើយបើយកទៅវិញគឺនេះ OK អញ្ចឹងវាឃើញតម្លៃនេះទីនេះគឺយើងត្រូវយកចំនួនគុណតម្លៃប៉ុន្តែអ្វីដែលចង់បានមួយទៀតយើងចង់បានយក product name ឥឡូវមានតែ ID ឯងអញ្ចឹង product name ចេញមកពី table product នេះអញ្ចឹងបងអូនត្រូវបង្កើត view មកយើងយកត្រូវ join table ទៀត inner join ជាមួយនឹង table inner join table product មានថា product invoice detail link join ជាមួយ table product ទៀតយើងមើល table យើងអានេះ link អានេះ link មកនេះនេះនេះ client link ជាមួយ invoice invoice link ជាមួយ employee invoice detail link ជាមួយ invoice link ជាមួយ invoice detail invoice detail link ជាមួយ product នេះអញ្ចឹងណាអញ្ចឹងយើងថែមមួយទៀតគឺយើងថែមមួយ product យើងដាក់ p on p dot product no ស្មើនឹង ivd dot product no ហេហើយបានយើងទាញអានេះបានចូលអញ្ចឹងទាញអត់ចូលទេយើងដាក់ p dot product no នេះ product name OK ហើយ comma ទៅបានណា view មើលសិនទៅនេះលទ្ធផលវាចេញមក product ID product name OK អញ្ចឹងយើងនៅខ្វះតែយកទឹកប្រាក់សរុបទេអញ្ចឹងបងអូនត្រូវសរសេរក្បៀសយើងយកមួយធានចុះយើងដាក់ថាយកចំនួនគុណតម្លៃចំនួននៅស្ថិតនៅក្នុង table invoice detail នេះចំនួននេះស្ថិតនៅក្នុង table invoice detail គុណនឹង price អញ្ចឹងយើងចាប់ដើមមកយើងយក ivd.quantity គុណនឹង ivd.price as amount ដោះ amount OK អញ្ចឹងសាកល្បងសិនដងទៀតនេះគឺលទ្ធផលអញ្ចឹងសន្មតថាយើង view យើងបង្កើតបានប៉ុណ្ណឹងហើយយើងយកទៅប្រើនៅក្នុងអូយើងដូចអត់ឃើញមើល memo មានហើយយើងប្រើនៅក្នុងអញ្ចឹងនៅក្នុងនេះនៅក្នុង report នេះក្នុង report នេះទម្រង់វា amount total នេះយើងមិនអាចទេចាំយើងទៅធ្វើលើ report បូកសរុបបន្ថែមអញ្ចឹងយើងឃើញ amount អានេះទាំងអស់ហើយនៅខ្វះតែ sub total discount និង balance ទេ OK អញ្ចឹងបងអូនត្រូវចូលហើយយើង save អញ្ចឹងយើងបានហើយយើង create view មកបើឃើញលទ្ធផលបានយើងពេញចិត្តហើយយើងអត់សេ create or alter view ឈ្មោះថា view_invoice ណា invoice OK ហើយ as ណែប៉ុណ្ណឹងបានហើយ run ទៅ clear មើលយើង run ទៅ missing ហេតុអី create or alter view or replace create or alter view ត្រូវតាអូមើលដាក់ប៉ុណ្នេះសិនយក create view មើលអូបង្កើតនេះបាទបាទ OK យើងអត់មានអញ្ចឹង OK អញ្ចឹងយើងនេះ view យើងមាន clear មកបើសិនច្រើនដងទៀតច្បាស់ជា error ឈ្មោះជាន់គ្នាអញ្ចឹងណាអញ្ចឹងយើងប្រើអីគេ or Alter ដល់នេះមើលពូចង់ភ្លេចនេះ create អូ create អូសំទោសបាទខ្ញុំច្រឡំ SQL server សំទោសអធិស្ឋានអូ replace ចាំមិនថានឹងទៅសេវាវិញដែរម្ដង SQL server ម្ដង Oracle គ្រូវិញពាន់សំទោសអធិស្ឋានណែហ្នឹងឲ្យត្រូវណែ OK នេះ view យើងបង្កើតមួយអញ្ចឹង refresh ទៅ OK នេះ invoice view invoice OK អញ្ចឹងបន្ទាប់ពីយើងមានហើយយើងទៅមកបើកលើ application យើងយើងបើកលើផងយើងបើក file ដែលយើងបានបង្កើតមុននេះ mini project បងអូនបង្កើតទៅប៉ុន្តែឥឡូវនេះយើងយកទៅបង្កើត report អញ្ចឹង report យើងអត់ទាន់មាន invoice ទេអញ្ចឹងបងអូនត្រូវចុច create បងអូនបង្កើត invoice ពេលនេះយើងកុំ wizard ដោយសារនេះវាត្រូវការ add group ច្រើននៅក្នុងហ្នឹងអញ្ចឹងគ្រូចង់ឲ្យយើងចេះបង្កើតដោយ design ដោយខ្លួនឯង design អញ្ចឹងយើងចុចលើ report design បងអូនហើយបើទៅលើចុចលើសញ្ញានេះអូសំទោសយើងអត់ទាន់ទាញមកពីវាហងអត់ទាញមកពី Oracle ផងអញ្ចឹងយើងចុចលើ external យើង link សិន link យក view យើងបង្កើតថ្មីសិនបានយើងបង្កើត report អញ្ចឹងបងអូនយក sale ដែលយើងបង្កើតហើយ connection ផ្សេងយើងពីមុនបងអូនយក sale invoice នេះ save password ទៅចឹងបងអូនយកត្រង់ចំណុចនេះបងអូនលុបចោលទៅស្រួលយើង save view អីស្រួលមិនចាំមានឈ្មោះ schema ទៀតអញ្ចឹងនេះ view យើងបានបង្កើតរួចរាល់ OK បើសិនបងប្អូនចង់បាន format កុំឲ្យវាមានម៉ោងនៅលើ report បងអូនដាក់អីហ្នឹងទៅ format ថែមទៅបានហើយ format បងអូនដាក់ DD MM Y 4ដងទៅដើម្បីឲ្យឃើញ view យើងហ្នឹងមាននេះ2024ណា OK ហើយអានេះបើសិនដាក់ចង់ដាក់តម្លៃឲ្យស្រាប់យើងឡើងហ្នឹងទៅprice យើងយក format បងអូនយកទៅដុល្លារហើយពេលយើងបង្កើត report មានស្រាប់ហ្មងអញ្ចឹងណានៅក្នុង access មានដុល្លារហើយអានេះដុល្លារដែរហ្នឹងហើយ save អញ្ចឹងបើកមកវាដុល្លារ OK នេះដុល្លារ OK អញ្ចឹងយើងចាប់ផ្ដើមបង្កើត report ដែលយកចេញមកពី view នឹងឯងអញ្ចឹងយើងយកមកយើងយក yes បងអូនយក create យក report design ហើយយើងយកចុចលើ double click មកវាមាន data នេះយើងយក view យើង view invoice នេះអញ្ចឹងបងអូនចុចលើហើយបងចុចលើ design បងអូនយក add field list យើងទាញមកតាមទម្រង់ដែលយើងបានឃើញនេះនេះទម្រង់នេះ invoice លើតាមដំដោយអញ្ចឹងបងអូនយកមកតាមដំដោយអញ្ចឹងទាញមកអ្នកនរនេះធ្លាប់ទាញហើយយកអញ្ចឹង invoice date យកល្អបងអូនទាញចេះបងអូនទាញយកអញ្ចេះលឿនបងអូន select 1 2អញ្ចឹងទៅបើយើងចង់បានទៅមួយបុគ្គលិក control ជាប់ទៅហើយជាមួយនឹង status អូនទួហ្នឹងទាញមកចឹងមកស្មើគ្នា OK តទៅទៀតយើងចង់បានអានេះបុគ្គលិក client អូនេះអត់មាន address អត់មាន address អញ្ចឹងសូមបកទៅឥឡូវ save សិន save សិនដាក់ឈ្មោះថា OPT invoice អត់មាន address ព្រោះ invoice យើងមាន address ហើយនេះនេះ address នេះណា phone ទៀតនេះ phone ទៀតអញ្ចឹងយើងត្រូវធ្វើម៉េចយើងត្រូវ view យើងកែយកហើយយើងយក edit វាមកថែមថយវាគឺយើងដាក់ យើងយកកន្លែង client no client name យើង comma ហើយដាក់អីគេ c dot address ណា address វា c dot phone OK c dot discount ហ្នឹងហើយ OK ដូចជាអស់ហើយព្រោះនេះយើងចង់បានអឺ address phone អូមួយទៀតនេះមិនមកហើយនៅអូដូចមានហើយហ្នឹងនៅនេះហើយនេះ discount យកនេះភាគរយចេញមកអញ្ចឹងឡើយនេះយើងឃើញអញ្ចឹងហើយយើង OK រួចរាល់មក OK អញ្ចឹងយើងចាប់ផ្ដើម link ទៅកាន់ Access ម្ដងទៀតបាទមិនអញ្ចឹងទេវាអត់ refresh យើងទេដោយសារ column វាមានអត់វាអត់មានទេអត់មានទេអត់មាន refresh ទេយើងត្រូវអីគេបងអូនយក link យក invoice OK មកលើនេះអូនយកនេះមកអឺបិទចោលសិនណាមើល design ម្ដងទៀតអឺ list នេះ address មក OK បាទអញ្ចឹងបងអូនយក client name ទី address ID បាច់យកចូលទេព្រោះយើងនេះទេបើអូនឯងកុំឲ្យយូកាដូចមិនអញ្ចឹងអូនយក client name select phone discount OK បងឡើយមកប្លែកនេះទឹមគ្នាហើយនេះស្មើនេះល្អហើយបងអូនទាញទៅ address យើងទាញឲ្យវែងហើយអានេះចុះមកក្រោមនេះមកដើម្បី address វាយើងជួនកាលលោកមានអាសយដ្ឋានព្យួរដល់វាអាចវែងបងអូនទៅបងអូនទីប៉ុណ្្នឹងទៅណាហើយតមកទៀតអូសុំទោសលោកគ្រូភ្លេចលោកគ្រូអធិស្ឋានពេលអូនឯង view ចេះទៅខុសហើយនេះបងអូនយកចេះខុសហើយនេះវាឃើញចេះអត់ត្រូវទេអញ្ចឹងយើង store ទុកជាលក្ខណៈតម្លៃហ្នឹងវា store ទៅក្នុងជាក្បាលវិក័យប័ត្រហើយនេះទម្រង់វាក្បាលវិក័យប័ត្រអញ្ចឹងបងអូនត្រូវតែ add វាម៉េចបងអូនត្រូវ add តាមលោកគ្រូចេះញ៉េអញ្ចឹងបងអូនត្រូវ add មួយ add group នេះមួយសិនមុននឹងធ្វើយើង add group នៃ invoice group ជា invoice នេះវាមានលើនេះមួយនេះបងអូនយកទាំងអស់នេះដាក់ចូលក្នុង group ហ្នឹងហ្នឹងហើយ group ហ្នឹងណាតទៅទៀតយើងដាក់ក្នុង detail នេះហ្នឹងហើយ detail យើងត្រូវដាក់ revert ម៉េចអញ្ចឹង detail នេះជាកន្លែងមួយសម្រាប់ផ្ទុកនៅរឿង detail របស់វាអញ្ចឹងយើងមើលសិនយើង add មកយើងយកអីគេ detail ហ្នឹងបងអូនមើលនេះ detail គឺនេះតារាងនេះអញ្ចឹងណាអញ្ចឹងយើង detail យើងយក invoice ទៅហើយអស់ហើយអានេះ demo មាននៅ demo មានណា demo មាននេះ demo មានតាទីមួយទៀតមកយកវិញ OK ហ្នឹងហើយហើយយើងយកនេះ product name ដាក់ចូលឲ្យ detail បងអូនបើកន្លែងនេះបងអូនកាត់វាបងអូនកាត់វាមកកាត់អាហ្នឹងដាក់ទៅនេះហើយ label យកដាក់លើវាដាក់លើតែមើលសាកសិនបើបងអូនអត់កាត់អញ្ចឹងអត់បានទេណាចាំមើលយើងគូសម្ដងទៀតបានយើងដឹងឥឡូវយើង view មើល file preview នេះអូនអញ្ចឹងកន្លែងនេះ detail មិញនេះ detail នេះ detail គឺ product ចាំមើលខ្ញុំទីមួយទៀតឡើងចូលណាអានេះបងអូនអានេះគឺយើងយកឲ្យវាធំវាណាហើយទីមួយទៀតចូលឧទាហរណ៍ចំនួនចុះបងអូនអត់ទាញយកទេអត់យកអានេះចំនួន label ទៅលើទេអូនខុសហើយឧទាហរណ៍នឹងចេះចុះអញ្ចឹងពេលបញ្ជូទៅបងអូនឃើញតម្រងវាអត់ឃើញក្បាលក្លុំយើងនៅលើទេនេះវាទៅអញ្ចឹងឃើញទេតាមពិតចំនួនវិក័យប័ត្រទី53នេះមានទំនិញ3មុខណា3មុខគឺ3មុខនេះចំនួនអញ្ចឹងចំនួនទៅយកមកដាក់លើនេះណាអញ្ចឹងបានយើងយកដាក់ចំនួននេះប អូនយកកាត់វាមកបងអូនដាក់នៅលើ paste អូនទាញមកអូនទាញនេះមកអឺចំនួនធំពេកអានេះឲ្យធំចុះOK ហើយយើងមើលសាកដងទៀតនេះនេះហេអញ្ចឹងអានេះកាន់តែគៀកកាន់តែវាអត់មានកម្រិតយើងទីកម្រិតចឹងអញ្ចឹង preview ដងទៀត OK ហើយចាំមើលយើងបញ្ចូលទិន្នន័យបន្ថែមឥឡូវវិក័យប័ត្រទី53ណាអញ្ចឹងលោកគ្រូបិទចោលអឺជួបិទឥឡូវធ្វើឲ្យចប់សិនណាចប់សិនអញ្ចឹងយើងយក price ដាក់ទៀតបងអូនកាត់ paste ហើយមួយទៀត amount នេះកាត់ paste មកនេះចឹងបងអូនដាក់ឲ្យគៀកទៅហើយដាក់ពណ៌វាទៅយើងយូរតិច report ធ្វើចឹងបានថា report គេត្រូវការគិតលុយច្រើនអូនអើយយូរបន្តិច report ហ្នឹងហើយមើល view សិននេះចេះវិក័យប័ត្រទីវាចេញពីគ្រប់ឲ្យយើងនេះ53មួយក្រុម54មួយក្រុមណា54មួយក្រុមនេះបាទអញ្ចឹងយើងសាកល្បងពេលដែលយើងថែមចាំមួយខ្ញុំថែមវិក័យប័ត្រឲ្យទំនិញលេខ54ណាលើ54មិញ54វាអត់ទាន់សតដែរតាណាអឺនេះ54សំទោស54យើងមិញគឺ3មុខឥឡូវថែមមុខទៀតណាអញ្ចឹងវាយើងញូថ្មីទៀតអញ្ចឹងយើង view មើល report យើងដល់នេះ4 1 2 3 4 OK នេះ3 4នេះអញ្ចឹងអ្វីដែលយើងចង់បានបន្តទៀតគឺយើងធ្វើមិននេះលេខរៀងអញ្ចឹងយើងធ្វើតារាងទៀតអញ្ចឹងយើងអត់ទាន់ចប់ទេ report វាយើងប្រើពេលយូរបាទអញ្ចឹងបងអូនត្រូវ design តទៀតអញ្ចឹងយើងអង្គលនេះមកអង្គលហើយបងអូនគូអីគេបងអូនយក text box មកគូ design បងអូនយក AB យក AB នេះ click អូនកាត់នេះចោលអូនសរសេរនេះមកបងដាក់លេខរៀងវាអញ្ចឹងបងអូន save អូន design ទៀតយក label សរសេរព្រោះយើងខ្ជិល copy នោះដដែលពីយូការដែរយើងដាក់គូសមកដាក់អីគេ numbering ហើយបងអូនហើយយើង bold ដូចគ្នាណាបងអូនពេលគូសហើយវាអត់តន់ចេញលេខរៀងទេនេះគេឲ្យលេខរៀងគឺយើងធ្វើម៉េចបងអូនត្រូវ design វាយើង property លើវាចឹងហើយយកលេខ data អូនដាក់ស្មើលេខ1ហើយលេខ1ហើយដូរឡើងទៅជា running sum បងអូនដូរទៅជា over group មានថា group នៃ invoice នេះមួយក្រុមវាចប់មួយក្រុមចប់អញ្ចឹងបើសិនបើយើងដាក់ overall ខុសវាបូកវាមិនចាំមួយគ្រូបង្ហាញនេះនេះ1 3 4អានេះ1 3 4ហើយគេបាត់ផ្សេងទៀតអានេះ2ចេញ1 2ហេអានឹងវាមួយក្រុមវាគេ55មានប៉ុន្មានមុខប៉ុណ្នេះអញ្ចឹងអានេះជាទម្រង់ invoice អញ្ចឹងហេអញ្ចឹងយើងចង់ធ្វើតារាងធ្វើអីបងអូន design វាហ្នឹងហើយអញ្ចឹងបងអូនដែលនេះ design វាដាក់ពណ៌វាឲ្យវានៅកណ្ដាលតម្រឹមកណ្ដាលដាក់ពណ៌បូលអីហ្នឹងទៅ amount ឲ្យវាដិតច្បាស់អីរឿងយើងបាទដិតច្បាស់រឿងយើងណាយើងអានេះចូលពណ៌វាដិតហ្នឹងទៅអានេះឲ្យវាដិតទៅតោះហ្នឹងហើយប៉ុន្តែតារាងវិញយើងគប្បីគួរតែធ្វើអញ្ចេះ យើងយកដោះពណ៌វាចេញមកអាពណ៌យើងយកពណ៌ថ្មីទាំងអស់ហើយ line វាបងអូនយក format បងអូនយក line វាទៅឥឡូវ format នេះអូន line វាកុំឲ្យមានយើងដំបងឡើយវាគឺយែឃើញទេមើលយើងសាកល្បងមើលសិនទៅណានេះប៉ុន្តែយើងវិញឲ្យចេញជាបន្ទាត់ដូចរៀងចេះនេះបន្ទាត់ចេះបងអូនត្រូវគូសចេះវិញអូនគូសវានេះកដាលដែរមក OK អញ្ចឹងបងអូនគូសចេះបងអូនយកវិធីធ្វើយើងអាចគូសជាបានយើងយក design យើងយកនេះគូសលើគូសនេះមួយសិនយើងយកពណ៌វាហើយថាពណ៌នេះចុះពណ៌នេះចុះហើយយើងយក line វាហើយយើង mouse ស្ដាំលើវា send to back OK តមកទៀតយើងខាងក្រោមនេះយើងយូសាកល្បងទៅនេះតោះណាអញ្ចឹងយើងនៅតារាងក្រោមអញ្ចឹងបងអូន design នៅនេះយើងអាចបងអូនអាច design អីស្អាតទៅអញ្ចឹងបងអូនគូសតារាងវាបងអូនយកមកគូស line នេះមកគូសតែមួយបាទគូសតែមួយទៅនេះហ៎ជាមួយគូសាក់បងបងអូនគូសតែមួយអញ្ចឹងហើយវាទៅជាតារាងមួយបើសិនជាមានច្រើនមុខវាចេញមកអញ្ចឹងហើយគូសចាណា report អញ្ចឹងបានថាយើងប្រើពីយូរអញ្ចឹងបងអូនមើលទៅនេះហ៎ចុះយើងចង់ឲ្យបន្ទាប់បញ្ឈរយើងទៅគូសម៉េចយើងគូសទៀតយើងគូសបន្ទាប់បញ្ឈរយើងគូស line វាណានេះអូនគូមួយទៅបងអូនវាស់ខ្នាតឲ្យត្រូវសិនហើយចាំយើង copy paste វាចេះហេអញ្ចឹងវាអត់តាន់គៀកនេះគេអូនគេវាដល់គៀកអញ្ចឹងបងអូនត្រូវធ្វើម៉េចបងអូនត្រូវទីអាគៀកនេះអានេះគៀកទៅណែសាកល្បងម្ដងទៀតណែហេជួយបានអញ្ចឹងបងអូនពេលស្មើមួយហើយបងអូនត្រូវ copy វា copy paste បងអូនដាក់អន្ទឹមនេះមក OK paste ទៀតបានវាស្មើគ្នាបងអូនដាក់គូសមួយទៀតគូសខ្លួនឯងវាអត់ស្មើទេ paste ទៀតព្រួញកិលមក paste ទៀតហ្នឹងហើយអូនបិទចោលវិញមើល OK ទាគៀកទៅវិញយើងចេះអញ្ចឹងវាងាយធ្វើបាទ report ងាយធ្វើអញ្ចឹងនៅផ្នែកខាងលើទៀតអញ្ចឹងផ្នែកខាងលើដូចគ្នាដែរបងអូនអាចគូសបងអូនគូស line មកឃើញខ្វែងសាក់សិនហេវាស្មើអញ្ចឹងយើងមកវាគូអត់ត្រូវយើងគូសអង្គលវាទៅ copy paste អូនយកតទៀតដាក់អន្ទឹមនេះមក paste paste ហើយបងអូនទានេះគៀកបាទអញ្ចឹង report គេស៊ីលុយនេះ OK អញ្ចឹងនៅខាងក្រោមខ្វះក្រោមមួយនេះឡើយនេះចំនួនអញ្ចឹងបងអូនហើយនេះយើង copy នេះមក copy space មកអូនយកដាក់អន្ទឹមឲ្យ PC គ្នាបើ report ងាយធ្វើទេអូនងាយធ្វើអានោះបើសិនទៅជ្រុលវាផុតអញ្ចឹងមកវិញមកអាឌូញមកវាបានហើយអូនទាញគៀកទៅអញ្ចឹងណាចេញសាកល្បងមួយទៀតបាទ OK ចឹងនេះ invoice ទី4នេះគឺយើងមកពីយើងដាក់នេះឲ្យគៀកនេះបន្តិចឡើយនេះបងអូនបើសិនជាយើងទាញចេះវិញអូនណាបងអូនទាញចេះអានេះដាក់ឲ្យគៀកអានេះចន្លោះវាអានេះឆ្ងាយទេលេសាក់ម្ដងទៀតណាកម្លៀតអានេះវាឆ្ងាយបន្តិចនេះ invoice នេះណា invoice គេកម្លៀតវាអានេះដោយសារយើងទាញមកវិញខុសទេវាឃ្លាតបន្តិចអញ្ចឹងបងអូនទីគេនេះ OK អញ្ចឹងសម្រាប់វីដេអូទី1ទាក់ទងនឹងការបង្កើត invoice គ្រូសូមបញ្ចប់តែប៉ុណ្្នឹងយើងនៅសល់វគ្គខាងក្រោមនេះទៀតដែលធ្វើកណនីអញ្ចឹងវគ្គទី1សូមបងអូនធ្វើឲ្យបានប៉ុណ្្នឹងសិនយើងចូលដល់កណនី OK បាទ។